ទស្សនិកជនជាទីមេត្រីនៅព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2019សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាក់ថាកម្ពុជាមានសមត្ថភាពផលិតស៊ីម៉ងត៍បាន8លានក្នុងមួយឆ្នាំចំណេញបានប្រាក់500លានដុល្លារពីការនាំចូលស៊ីម៉ងត៍ការថ្លែងបញ្ជាក់របស់សម្តេចតេជោបានធ្វើឡើងនៅក្នុងឱកាសបើកសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការរោងចក្ររបស់ក្រុមហ៊ុនថៃបន្រុងដែលជារោងចក្រផលិតស៊ីម៉ងត៍ទី5នៅលើទឹកដីរបស់ខេត្តកំពតថ្លែងក្នុងឱកាសបើកសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការរោងចក្ររបស់ក្រុមហ៊ុនស៊ីម៉ងត៍ថៃបុនរុងដែលជារោងចក្រផលិតស៊ីម៉ងត៍ទី5នៅលើទឹកដីខេត្តកំពតនៅព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2019សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាក់ថាកិត្តិមកដល់ពេលនេះកម្ពុជាមានសមត្ថភាពផលិតស៊ីម៉ងត៍បាន8លានតោនក្នុងមួយឆ្នាំដែលគិតជាទឹកប្រាក់ចំណេញបានថាវិការ500លានដុល្លារពីការនាំចូលស៊ីម៉ងត៍ពីក្រៅប្រទេសសម្តេចតេជោហ៊ុនសែនបានថ្លែងយ៉ាងដូចនេះថាសមត្ថភាពផលិតនៃរោងចក្រស៊ីម៉ងត៍របស់យើងមកដល់ពេលនេះមានជិតមានប្រមាណ8លានតោនហើយដែលនោះក៏វាបានចំណេញថវិកាប្រមាណជា500លានដុល្លារសហរដ្ឋអាមេរិកដែលយើងមិនត្រូវយកទៅទិញពីបរទេសនោះទេនោះហើយជាគោលនយោបាយរបស់រាជរដ្ឋាភិបាលដើម្បីផលិតនៅអ្វីដែលយើងអាចផលិតបានជំនួសឲ្យការនាំចូលពីបរទេសនឹងរហូតទៅដល់យើងអាចមានសមត្ថភាពនាំចេញទៅក្រៅប្រទេសទៀតផងក៏ប៉ុន្តែបើសិនជាខ្ញុំប្រកាសណាខ្ញុំពិនិត្យឃើញថាក្នុងប្រទេសយើងពិតមែនតែមានភ្នំច្រើនណាស់ក៏ប៉ុន្តែប្រទេសរបស់យើងគឺនៅតែខ្វះវត្ថុធាតុដើមដែលអាចផលិតជាស៊ីម៉ងត៍បាននៅក្នុង24ខេត្តក្រុង25ខេត្តក្រុងគឺមានតែ2ខេត្តតែប៉ុណ្ណោះ3ខេត្តតែប៉ុណ្ណោះដែលមានលទ្ធភាពផលិតស៊ីម៉ងត៍គឺនៅក្នុងខេត្តកំពតខេត្តបាត់ដំបងនៅខេត្តប្រទេសមានជ័យតិចតួចទេប៉ុន្តែសម្រាប់ខេត្តកំពតក្នុងបរិមាណនៃចំនួនរោងចក្រ5គឺមានរោងចក្រ4ហើយដែលផលិតនៅក្នុងខេត្តកំពតរបស់យើងនេះដែលមានសមត្ថភាពប្រមាណជាជិត6លានតោនដើម្បីផ្គត់ផ្គង់នៅតម្រូវការទូទាំងប្រទេសខ្ញុំប្រកាសខ្ញុំពិតជាមានការរីករាយដែលឃើញវឌ្ឍនភាពនៃសេដ្ឋកិច្ចរបស់កម្ពុជាដែលមានការកើនឡើងសម្តេចតេជោហ៊ុនសែនបានមើលឃើញពីតម្រូវការស៊ីម៉ងត៍របស់កម្ពុជាដែលចេះតែកើនឡើងជាលំដាប់ខណៈដែលកម្ពុជាត្រូវការនាំចូលមកពីបរទេសសម្រាប់បំពេញតម្រូវការខ្វះខាតផងដែរលោកស៊ុយសែនរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលបានលើកឡើងពាក់ព័ន្ធនឹងការកសាងរោងចក្រផលិតស៊ីម៉ងត៍នៅកម្ពុជាដែលរាជរដ្ឋាភិបាលបានជំរុញនឹងការអភិវឌ្ឍឲ្យមានការរីកដុះដាលជាបន្តបន្ទាប់រហូតមកលោកបានបន្តថាគិតមកទល់ចុងឆ្នាំ2019នេះកម្ពុជាមានរោងចក្រផលិតស៊ីម៉ងត៍ចំនួន5ដែលផ្ដល់ការងារ
ងារក្នុងរោងចក្រជួនប្រជាពលរដ្ឋស្រុកបានចំនួនប្រមាណ 2,700 នាក់មានសមត្ថភាពផលិតស៊ីម៉ង់បានប្រមាណ8លានតោនក្នុងមួយឆ្នាំមានទុនវិនិយោគសរុបប្រមាណ800លានដុល្លារអាមេរិកលោករដ្ឋមន្ត្រីបានបញ្ជាក់ទៀតថាក្នុងឆ្នាំ2017និងឆ្នាំ2018កម្ពុជាសម្រេចបាននូវការផ្គត់ផ្គង់ស៊ីម៉ង់ផលិតនៅក្នុងស្រុកបានតាមសេចក្តីត្រូវការទាំងស្រុងប៉ុន្តែដោយសារតែកំណើននៃការសាងសង់សំណង់អគារនិងហេដ្ឋារចនាសម្ព័ន្ធនានាមានការកើនឡើងយ៉ាងគំហុកក្នុងរយៈកាលឆ្នាំ2018និងឆ្នាំ2019ចុងក្រោយនេះការផលិតស៊ីម៉ង់ក្នុងស្រុកមិនអាចផ្គត់ផ្គង់គ្រប់តាមតម្រូវការទីផ្សារធ្វើឲ្យមានការនាំចូលផលិតផលស៊ីម៉ង់ពីបរទេសនៅបរិមាណតិចតួចដើម្បីបង្គ្រប់នៅតម្រូវការលោកបានបន្តទៀតថាក្រៅពីស៊ីម៉ង់កម្ពុជាក៏មានខ្សាច់ថ្មនិងគ្រួសឡាតេរីតសម្រាប់ផ្គត់ផ្គង់តម្រូវការលើវិស័យសំណង់និងហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវថ្នល់ស្ពានវារីអគ្គិសនីទំនប់ធារាសាស្ត្រនិងសំណង់នានាទូទាំងប្រទេសដែលវិស័យនេះបានចូលរួមចំណែកនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋយ៉ាងខ្លាំងក្លាផងដែរលោករដ្ឋមន្ត្រីបានបន្ថែមទៀតថាចំពោះរោងចក្រក្រុមហ៊ុនស៊ីម៉ង់ថៃប៊ុនរុងដែលរៀបចំសម្ពោធដាក់ឲ្យដំណើរការការផលិតស៊ីម៉ង់ជាផ្លូវការនៅថ្ងៃនេះជារោងចក្រផលិតស៊ីម៉ង់ទី5ហើយដែលជាសមិទ្ធផលថ្មីមួយទៀតនៅក្នុងអាណត្តិទី6នៃរាជរដ្ឋាភិបាលកម្ពុជាមានទីតាំងនៅតំបន់ភ្នំល្អាងឃុំល្អាងស្រុកដងតុងខេត្តកំពតមានទំហំផ្ទៃដីរោងចក្រនិងដីសម្បទានអាជីវកម្មថ្មកំបោរសរុបប្រមាណទំហំ 678.4 ហិកតាក្នុងនោះផ្ទៃដីរោងចក្រមានទំហំ 91 ហិកតាក្នុងគម្រោងទុនវិនិយោគប្រមាណ110លានដុល្លារអាមេរិកជាការវិនិយោគរួមគ្នាមានសមាជិកភាគហ៊ុនគឺអុកញ៉ាខោសម្បត្តិសញ្ជាតិខ្មែរលោកខើមេងីសញ្ជាតិខ្មែរនិងលោកពេងយីស៊ីងសញ្ជាតិចិនលោកស៊ីសែមបានបញ្ជាក់ទៀតថារោងចក្រនេះមានសមត្ថភាពផលិតស៊ីម៉ង់បានប្រមាណ 2,500 តោនក្នុងមួយថ្ងៃឬស្មើនឹង 7 លានតោនក្នុងមួយឆ្នាំហើយក្រុមហ៊ុនបានផលិតស៊ីម៉ង់ពីរប្រភេទដែលប្រភេទទី1ផលិតជាស៊ីម៉ង់បាវម៉ាក់ឡាយអិនស៊ីមិនមានសម្បកកញ្ចក់ពណ៌ក្រហមប្រើសម្រាប់សំណង់ស្ពានថ្នល់អគារនិងសំណង់ស៊ីវិលទូទៅនិងប្រភេទទី2ស៊ីម៉ង់សម្រាប់បូកម៉ាក់ឡាយអិនស៊ីមិនមានសម្បកកញ្ចក់ពណ៌ទឹកប៊ិចប្រើសម្រាប់ការងារតុបតែងខាងក្នុងជញ្ជាំងសម្ជាភាពផងដែរថារោងចក្រផលិតស៊ីម៉ង់ទាំង5នេះអាចផលិតស៊ីម៉ង់បាន 7.8 លានតោនក្នុងមួយឆ្នាំរួមមាន1រោងចក្រស៊ីម៉ង់កំពតស៊ីមែនខោ LTD មានទីតាំងនៅស្រុកបន្ទាយមាសនិងស្រុកដងតុងខេត្តកំពតមានសមត្ថភាពផលិតប្រមាណ2លានតោនក្នុងមួយឆ្នាំ2រោងចក្រស៊ីម៉ង់កម្ពុជាចក្រីទីងមានទីតាំងនៅក្រុងកំពតខេត្តកំពតមានសមត្ថភាពផលិតប្រមាណ 1.1 លានតោនក្នុងមួយឆ្នាំ3រោងចក្រស៊ីម៉ង់ជីបម៉ង់ NC Cement Corporation មានទីតាំងនៅស្រុកបន្ទាយមាសខេត្តកំពតមានសមត្ថភាពផលិតប្រមាណ2លានតោនក្នុងមួយឆ្នាំ4រោងចក្រស៊ីម៉ង់បាត់ដំបង Consiman Limited មានទីតាំងស្ថិតនៅស្រុករតនមណ្ឌលខេត្តបាត់ដំបងមានសមត្ថភាពផលិតស៊ីម៉ង់បាន 7 លានតោនក្នុងមួយឆ្នាំ5រោងចក្រស៊ីម៉ង់ថៃប៊ុនរុងស្ថិតនៅស្រុកដងតុងខេត្តកំពតមានសមត្ថភាពផលិតស៊ីម៉ង់បាន 7.1 លានតោនក្នុងមួយឆ្នាំ